ประยมดได้เมียบำนองจังโจรวมบริจาคทาบิกาโจรวมขนองไปสกกรรมสร้างเชียวเพียบยนต์นังจมเรียนขมายและบัดบองโดยซาระบอบปลอยปุซาขมายกระห้องจมวยครองประสูติยาบ้านตามระยะแก่นันในเทนิกีขังกล้องนี้เอ้ยกายเมื่อกบจันดาเอ้ยกบจันดาดวงใบบองบัววัดนาตามกุ้งจ้องหันThank you.
ายกระไรนายจำอายเชียดทำไมจูบมาคนีស្វែងរកផ្ទះថ្មីនៅចិត្តក្រុងបំផុតហើយអាចចូលរស់នៅបានភ្លាមភ្លាមមែនទេគម្រោងភូមិប្រណិតព្រែកឯងមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ត្រឹមតែ9នាទីប៉ុណ្ណោះពីស្ពានព្រះមនីវង្សបូរីសម្បត្តិមានហេតុ3ដល់ជូនលំនៅឋានប្រណិតទំនើបទាន់សម័យការរស់នៅបែបធម្មជាតិពណ៌បៃតងគម្រោងភូមិប្រណិតព្រែកឯងមានលក់នៅផ្ទះវិឡាផ្លោះផ្ទះវិឡាកូនកាន់និងផ្ទះល្វែងវិឡាកូនកាន់មានទំហំធំទូលាយកំពស់3ជាន់កន្លះបន្ទប់ទទួលភ្ញៀវយ៉ាងប្រណិតផ្ទះបាយទាន់សម័យមានបន្ទប់សម្រាប់មេគ្រួសារបន្ទប់សម្រាប់សមាជិកគ្រួសារមានបន្ទប់សម្រាប់កុមារបរិយាកាសរស់នៅយ៉ាងល្អសួនច្បារប្រកបដោយសោភ័ណភាពកន្លែងហាត់ប្រាណសួនកំសាន្តសម្រាប់កុមារមានផាសុកភាពសម្រាប់គ្រួសារផ្ទះវិឡាកូនកាន់ស័ក្តិសមបំផុតសម្រាប់ការរស់នៅឬបើកការិយាល័យគម្រោងភូមិប្រណិតប្រែកឯងជាគម្រោងដែលស្ថិតនៅក្នុងតំបន់អភិវឌ្ឍន៍ស្រាំមានចរាចរណ៍ខ្វាត់ខ្វែងប្រជាជនរស់នៅច្រើនកុះករនៅជិតក្រុងបំផុនជុំវិញគម្រោងមានផ្សារសាលារៀនមន្ទីរពេទ្យស្ពានតភ្ជាប់ពីទីក្រុងរណបថ្មីកោះនរាទៅកោះពេជ្រនិងមជ្ឈមណ្ឌលពាណិជ្ជកម្មជាច្រើនទៀតសូមអញ្ជើញមកទស្សនាផ្ទះគម្រោងពិតឥឡូវនេះមានបន្ថែមសូមទំនាក់ទំនង095 333 100 095 333 920 070 333 920បុរីសម្បត្តិមានហេងនាំមកនៅភាពកតញ្ញូភាពកតញ្ញូរំលត់នៅនិស័យកម្ម